ការប្រកួតពានរង្វាន់ Euro 2024ក្រុមជម្រើសជាតិអេស្ប៉ាញបានឡើងទៅកាន់វគ្គផ្ដាច់ព្រាត់រងចាំជួបក្រុមអង់គ្លេសនិងក្រុមហូឡង់បន្ទាប់ពីទម្លាក់ក្រុមបារាំងក្នុងការប្រកួតវគ្គ4ក្រុមចុងក្រោយលទ្ធផល2-1ក្រុមជម្រើសជាតិកូជូលអេស្ប៉ាញបានឡើងទៅឈរចាំវគ្គផ្ដាច់ព្រាត់ European Championship 2024ក្រោយពីបានវាយបកទម្លាក់ក្រុមជម្រើសជាតិបារាំង2-1ពីការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ដោយត្រូវរងចាំក្រុមឈ្នះរវាងក្រុមតោកំណាច់អង់គ្លេសឬក្រុមទឹកក្រុយហូឡង់គណៈនេះជាការឡើងដល់វគ្គផ្ដាច់ព្រាត់ដណ្ដើមពានជាលើកទី4របស់អេស្ប៉ាញដែលមានអាឡម៉ង់ធ្វើជាម្ចាស់ផ្ទះចំនួនទី17អេស្ប៉ាញជាក្រុមឈ្នះពានរង្វាន់យូរ៉ូចំនួន3សម័យកាលមកហើយជាមួយនឹងការធ្លាប់រងជើងឯកនៅឆ្នាំ1984មួយលើកផងដែរខណៈការវាយបកយកឈ្នះទៅលើក្រុមមុនកុកបារាំង2-1គឺជាការធ្វើបានសម្រេចដោយកីឡាករវ័យក្មេងលេមែនយ៉ាម៉ាល់និងកីឡាករដានីអូលម៉ូក្រោយពេលការនាំមុខរបស់ក្រុមបារាំងជាការសុទ្ធដោយកីឡាកររ៉ិនដាល់ខូឡូម៉ូនីនៅនាទីទី9សូមជម្រាបផងថាសម្រាប់ការប្រកួតវគ្គប្រៃព្រាត់យូរ៉ូ2024នឹងលេងនៅថ្ងៃទី15ខែកក្កដាឆ្នាំ2024នាវេលាម៉ោង2យប់រំលងអាទ្រីតម៉ោងនៅកម្ពុជាខណៈក្រុមឈ្នះរវាងក្រុមអង់គ្លេសឬក៏ក្រុមហូឡង់នឹងឡើងទៅជួបក្រុមអេស្ប៉ាញក្រោយបញ្ចប់ការប្រកួតនាយប់ម៉ោង2រាត្រីនេះ